សួស្តីបងប្អូនបាទថ្ងៃនេះគឺខ្ញុំមានជីខ្លះមួយលក់បងប្អូនបាទហើយឡាននេះដែរគឺមិនមែនតម្លៃដល់ទៅ20 30 40ម៉ឺនទេបាទតម្លៃតែ60,000ដុល្លារជាងទេបាទជាប្រភេទជីខ្លះហើយយើងបានដំឡើងមកឆ្នាំ2022បាទទាំងខាងក្នុងទាំងខាងក្រៅបាទហើយឡាននេះដែរគឺពណ៌ទឹកប្រាក់ទេបងប្អូនបាទប៉ុន្តែយើងបិទពណ៌នេះបាទដោយសារតែយើងបិទពណ៌នេះទៅមើលទៅវាផ្លាយពីគេបាទហើយសម្រាប់ខាងក្នុងគឺពណ៌ការ៉ុតបាទបើកទ្វារចេញមកគឺភ្លឺឆ្លុះស្អាតមែនតែនបាទខាងក្នុងស្អាតមែនតែនបាទតែប្រអួលផ្កាយទៀតបាទឡាននេះគឺជាប្រភេទប្រើសាំងបាទម៉ាស៊ីន6សាំងបាទខាងក្នុងបងប្អូនឃើញស្រាប់ហើយបាទគឺដំឡើងទាំងក្នុងដំឡើងទាំងខាងក្រៅបាទបងប្អូនដែលចាប់អារម្មណ៍ឡានមួយគ្រឿងនេះអាចតកតងមកបានបាទបងប្អូនអាចមកមើលផ្ទាល់ចោះចាតម្លៃជាក់ស្ដែងបានបាទនៅការ៉ាស Air Photo នៅខាងបឹងកក់បាទនេះខាងក្រោយបងប្អូនអរគ្នាបាទខាងក្រោយអាចដៃបានច្រើនបាទហើយប្រភេទជីខ្លះនេះសម្បូរជីណាបងប្អូនអរគ្នាបាទហើយរៀងវាគឺអត់សាំទេបាទជ្រុងចឹងឯងបាទមើលកាន់តែយូកាន់តែស្អាតកាន់តែតាក់ភ្នែកបាទហើយសម្រាប់ឡាននេះដែរបងប្អូនអរគ្នាខ្ញុំផ្លេចបញ្ជាក់ឆ្នាំបាទគឺឆ្នាំ2004តម្លើងទៅឆ្នាំ2022បងប្អូនបាទតម្លៃ60,000ដុល្លារជាងបាទបងប្អូនអាចមកចរចាជាក់ស្ដែងបាទហើយជាប្រភេទឡានស្លាក់លេខបាទស្លាកលេខគឺភ្នំពេញ 2RO បាទជាប្រភេទស្លាកលេខខ្ពស់គួរសមដែរហើយសម្រាប់បងប្អូនអ្នកចាប់អារម្មណ៍អាចអញ្ជើញតាក់ទងមកមើលបានខ្ញុំផុសរូបម្សិលមិញបាទសបោអ្នកតថ្លៃមែនតើអ្នកមកមើលច្រើនបាទហើយប្រហែលជានៅមិនយូរទេបងប្អូនអរគ្នាបាទអរគុណច្រើនបងប្អូនអរគ្នាបាទអាចអញ្ជើញមកមើលផ្ទាល់នៅកន្លែង F Auto សាខាបឹងកក់បានបាទអរគុណច្រើន